សំណួរសួរថាហេតុអីបានជាអតិថិជនជាច្រើនក៏ទុកចិត្តក៏ដូចជាគាំទ្រខាងកវ៉ាន់យើងថ្ងៃនេះគឺខ្ញុំលើកយក5ចំណុចដែលជាសេវាកម្មរបស់កវ៉ាន់យើងដែលមានអតិថិជនជាច្រើនគឺគាត់បាននិយាយប្រាប់ feedback ត្រឡប់មកវិញថាគឺល្អខ្លាំងមែនទែនចំណុចទី1គឺពាក់ព័ន្ធជាមួយនឹងការប្រឹក្សាអញ្ចឹងក្រុមការងាររបស់កវ៉ាន់យើងគឺគាត់មានជំនាញត្រឹមត្រូវច្បាស់លាស់ដែលគាត់ប្រឹក្សាជូនអតិថិជនឲ្យត្រូវជាមួយតម្រូវការរបស់អតិថិជនក៏ដូចជាដោះស្រាយទៅលើបញ្ហារបស់គាត់តែម្ដងទី2ពាក់ព័ន្ធជាមួយនឹងការចុះជួបជាក់ស្ដែង យើងមិនត្រឹមតែជាការប្រឹក្សាតាមប្រព័ន្ធអនឡាញប៉ុណ្ណោះទេគឺយើងចុះទៅជួបអតិថិជនផ្ទាល់តែម្ដងទៅដល់ទីតាំងរបស់គាត់តែម្ដងទៅមើលទៅលើទីតាំងរបស់គាត់ថាតើគួរប្រើផលិតផលមួយណាគួរដំឡើងបែបម៉េចហើយ recommend ជូនអតិថិជនហើយបន្ទាប់មកទៀតគឺយើងក៏យកជា sample ជូនអតិថិជនពិនិត្យផងដែរពាក់ព័ន្ធជាមួយនឹងគ្រឿងបង្គុំនៃផលិតផលជូនអតិថិជនពិនិត្យផ្ទាល់ដើម្បីឲ្យអតិថិជនគាត់មើលឃើញជាក់ស្ដែងពិតប្រាកដថាតើគាត់ពេញចិត្តឬក៏មិនពេញចិត្តដែរ ហើយនឹងបញ្យល់ជូនអតិថិជនពាក់ព័ន្ធជាមួយនឹងគ្រឿងបង្គុំមួយមួយផងដែរចំណុចទី3គឺពាក់ព័ន្ធជាមួយនឹងបច្ចេកទេសនៅក្នុងការដំឡើងបន្ទាប់ពីអតិថិជនគឺគាត់ពេញចិត្តហើយគាត់ជ្រើសរើសដំឡើងសេវាកម្មរបស់កវ៉ានយើងហើយគឺយើងមានក្រុមការងារជំនាញដែលគាត់មានបទពិសោធន៍ជាច្រើនឆ្នាំតែគាត់តម្លើងជូនអតិថិជនច្រើនទីតាំងរួចរាល់មកហើយគឺទីតាំងមួយចំនួនគឺប្រែប្រួលជានិច្ចអញ្ចឹងត្រូវការក្រុមការងារជំនាញដែលមានបទពិសោធន៍ទើបតម្លើងជូនអតិថិជនស្អាត ហើយផលិតផលហ្នឹងគឺប្រើប្រាស់បានយូរទី4ពាក់ព័ន្ធជាមួយនឹងការធានាថែទាំក៏ដូចជាការជួសជុលសម្រាប់កវ៉ាន់យើងគឺគ្រប់ផលិតផលទាំងអស់គឺយើងមានការធានាជូនពិតប្រាកដជូនអតិថិជនក៏ដូចជាមានសេវាកម្មជួសជុលជូនអតិថិជនមិនថាអតិថិជនតម្លើងខាងកវ៉ាន់ឬក៏តម្លើងខាងណាទេឲ្យតែអតិថិជនគឺគាត់ប្រើទៅមានជាបញ្ហាគឺខាងកវ៉ាន់យើងអាចជួសជុលបានគ្រប់ផលិតផលទាំងអស់តែម្ដង ព្រោះជាងរបស់យើងគឺគាត់មានបទពិសោធន៍ជាច្រើនឆ្នាំពីរាប់មកហើយហើយមានអតិថិជនជាច្រើនដែលគាត់បានដំឡើងសំណាញ់នៅលើទីផ្សារហើយគាត់មានជាបញ្ហាគឺគាត់បានតំណាក់តំណងមកក្រុមការងាររបស់កវ៉ាន់យើងដើម្បីឲ្យទៅជួសជុលជូនគាត់ផងដែរហើយសេវាកម្មចុងក្រោយគឺជាសេវាកម្មលាងសម្អាតសម្រាប់អតិថិជនដែលគាត់ដំឡើងសំណាញ់ការពារសត្វល្អិតខាងកវ៉ាន់យើងឬក៏ដំឡើងសំណាញ់ការពារសត្វល្អិតខាងណាមួយរយៈពេលយូរឆ្នាំទៅមានដូចជាធូលីដីសត្វល្អិតឬក៏មានភាពមិន smooth នៃសំណាញ់ហើយគាត់ត្រូវការលាងសម្អាតសំណាញ់ គឺខាងកវ៉ាន់យើងគឺមានសេវាកម្មលាងសម្អាតជូនអតិថិជនផងដែរអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនទាំងអស់គ្នាដែលមានតម្រូវការពុកម៉ែបងប្អូនទាំងអស់គ្នាអាចសាកសួរព័ត៌មានបន្ថែមបានពាក់ព័ន្ធជាមួយនឹងសេវាកម្មនីមួយៗរបស់កវ៉ាន់យើងបានបាទសូមអរគុណ។